Chukron miss nai pu kai muay chom luong do sop krom prang tam សារវ័នអូអូនរស់នេះយប់ជ្រៅហើយណាល្មមចូលគេងហើយបងនៅបើឲ្យការងារបងបន្តិចសិនណាអូនងួយគេងអូនចូលទៅមុនសិនដែរបងរៀបចំបន្ទប់ឲ្យហើយតែអូនអូនអោលោកប្រសិទ្ធមកមកឆាប់ជួយបើឲ្យការងារខ្ញុំនេះកម្មឯអត់ទៅអត់ទៅតែមានសុវ័យលោកសារវ័ននេះយកប្រលុកឲ្យហៅធ្វើការទៀតកម្មក្រាស់ហើយអញ្ចឹងអូនសុំតែគេមុនហើយណាបាទអូនអញ្ចឹងខ្ញុំសុំទៅសិនហើយណាបាទនេះរស់ណែលោកប្រសិទ្ធអត់ចង់រីចម្រើនក្នុងការងារទេអីហ៎អូនលោកសារវ័នចង់តែចង់ហើយតែលោកសារវ័នអត់ចង់អីខ្លះចង់អីគេចង់ដល់ពីនេះខ្ញុំមិនចង់ធ្វើអីដែលមិនសមរម្យទេចង់ធ្វើអីសំរុំចឹងឯងសារវ័នវៃប្រហែលលោកសារវ័នហ្នឹងចង់មិនចេះតែចង់ហើយប៉ុន្តែនៅពេលវេលាមួយដែលសំរុំនៅពេលដែលខ្ញុំមានអ្វីៗគ្រប់យ៉ាងទាំងអស់ប៉ុន្តែពេលនេះគឺមិនតន់ទេអើមកឆាប់មកជួយខ្ញុំហ្នឹងជំរាបលាអ៊ំមុងរឿងខ្ញុំទៅរៀនហើយអើខំរៀនណាផាន់បាទជំរាបលាបងប្រឹក្សាខ្ញុំទៅរៀនហើយខំរៀនណាបាទតោះមករត់អើណែអាយមានឃើញបងអូនអាយអត់ណាហើយវាកើតស្អីវាណាដូចជាទឹកមុខក្រៀមក្រំសងោតសងាត់ដូចខុសផ្លៃពីធម្មតាហ៎អាយមានដឹងរឿងអត់ហើយវាកើតស្អីមានអីម៉ែនេះខ្ញុំក៏អត់ដឹងដែរលោកអ្នកបានស្រុករងលោកប្រសិទ្ធអូនអញ្ចឹងបងលាអូនទៅធ្វើការសិនហើយណាចា៎អានេះខ្ញុំតាំងហើយឥឡូវនេះពួកយើងត្រូវដាក់កុងត្រូលនៅចំណុចនេះហើយបើសិនជាពូវាដឹងខ្លួនគឺយើងត្រូវសម្រុកចូលទៅដល់សម្បុកវាតែម្ដងគឺចូលទៅចាប់អតកាយសារ៉ាត់រួមជាមួយនឹងផោះតានទាំងអស់បានដោយងាយ
តែនេះសុរតបាទអញ្ចឹងខ្ញុំត្រូវដាក់កម្លាំងទ្វេដងប៉ុន្តែខ្ញុំសូមដាក់ទឿនមុនណារកភារកិច្ចត្រូវតែប្រយ័ត្នខ្លួនចំណែកឯសវណ្ណណាឯងមានសិទ្ធិធ្វើការនេះឯងធ្វើក៏បានមិនធ្វើក៏បានអូហូយគឺខ្ញុំធ្វើណាលោកអធិការគឺខ្ញុំធ្វើទាំងអស់គឺខ្ញុំនេះជាកូនប្រុសពិតប្រាកដណាខ្ញុំនឹងលះបង់ទាំងកាយទាំងចិត្តទាំងបេះដូងរបស់ខ្ញុំនេះគឺដោយសារតែអូនរស់ម្នាក់គត់មែនទេអ្ហាអូនរស់ណែជួយកាត់អីណាមិនសប្បាយចិត្តទេណាអុយខ្ញុំសប្បាយចិត្តខ្លាំងណាស់មាននឹងអីតែកាត់ទុកហ៎អើប្រហែលជាសំៃមិនដល់អ្នកខ្លះទេអូនរំនិយាយត្រូវទេនេះអេពិតជាល្អមែនហើនិយាយចឹងលោកសារវ័នប្រកបជាសបាចិត្តហើយព្រោះថាមានសងសានស្អាតបែបនេះណាប្រហែលជាមានកម្លាំងខ្លាំងហើយមើលទៅណាលោកអធិការអាចិតបាទសบายទៅចាត់ចែងរឿងប្រកលឲ្យបានឲ្យគេឲ្យបានរួចរាល់ចំណែកឯងវិញអាសាបាទសบายឯងទៅចាត់ការអាសារបស់កុំឲ្យវារំខានចិត្តរបស់យើងឯងធ្វើចំណេញក៏ដោយធ្វើឲ្យវាបាត់ចេញពីទីនេះបាទសบายតែចឹងលោកថកែមានការអីផងអីហើយម្ដងផ្កាឈូករោកំព្រួនពីដៃរៀមគេស្រមៃក្រេបក្លិនលំឈូករាន់មិស្នេហ៍ពូកែមួយចំលោកដូសំរងនាងរោនេះប្រឹក្សាខ្ញុំមកគុនណាស់ណាដែលនាងសេវលេខរបស់ខ្ញុំខ្ញុំស្មានថានាងលុបលេខរបស់ខ្ញុំអីតាដំបងគិតថាធ្វើអញ្ចឹងដែរតែដល់ពេលគិតទៅគិតមកខ្ញុំក៏ຕົកទៅក្រែងលោខ្ញុំមានបញ្ហាអីខ្ញុំស្ដាប់មើលសម្លេងនាងដូចជាសុបាយចិត្តខ្លាំងណាស់ត្រីហើយខ្ញុំមានរឿងអីដែលត្រីមិនសុបាយចិត្តបើជីវិតខ្ញុំសັບថ្ងៃនេះវាប្រហ្វិចទៅហើយបានតែនាងមិនមានអារម្មណ៍អ្វីទេល្អតាខ្ញុំក៏មិនមានអារម្មណ៍អីដែរខ្ញុំចាំបាច់ទៅមានអារម្មណ៍គិតអីទៀតបើការងារខ្ញុំរាល់ថ្ងៃមានសន្តិសន្ធប់លុយកាក់ក៏ហោចូលខ្ញុំក៏មានក្តីសុខណែគិតតែលោកវិញទៅយ៉ាងម៉េចសុបាយចិត្តហើយមែនទេដែលត្រឡប់ទៅនៅជាមួយនឹងគោក្របីនេះវិញគឺវាល្អអន្តាព្រោះថាខ្ញុំបានមករស់នៅកន្លែងដែលស័ក្តិសមជាមួយខ្ញុំមិនមែនរស់នៅពិភពពោពេញដោយការលំបងនោះទេល្អយើងមិនចាំបាច់ជួបគ្នាទៀតទេណាបាទខ្ញុំសូមជូនពរអ្នកនាងឲ្យបានក្តីសុខនិងជីវិតរស់នៅភ្លើងពណ៌នៅឯទីក្រុងចឹងណាត្រីហើយព្រោះថាពេលនេះណាខ្ញុំកំពុងតែដើរសប្បាយដើរលេងសូភីងតាមសាទំនើបនោះអីបានហើយចឹងខ្ញុំលាសិនណាចាអរគុណនាងរកផាត់អីកូននាងមកទីនេះគឺមកពីលោកណា
ลูกมันมึงนักลงกับซาเต้ฮะก็มีแต่ลูกขยำหนึ่งลูกต่างอ่ะให้ลูกเนี่ยจ้องอักขยำนักพรหมเป็นถือไอ้เต้ขยำสมโตนะขยำก้อมจ้องเอาเรื่องในการล้างนะสมโตอ่ะมันไอ้เต้แต่มันไต้เต้นะมันลูกมันเนี่ยต่างอ่ะนั่งเก็บบ่มเพลจ้าให้ให้ลูกเนี่ยก็ต้องบ่มเพลเรื่องต่างอ่ะนั่งได้ยูเต้แม่นะแค่ได้ก้อนเนี่ยยังเจอเรื่องมาที่นี่ខ្ញុំមកធ្វើស្អីវាជារឿងរបស់ខ្ញុំមិនមែនជារឿងលោកទេហើយខ្ញុំសង្ឃឹមថានៅទីនេះណាវាប្រហែលជាមិនធំគ្រប់គ្រាន់ដែលឲ្យយើងជួបគ្នាទៀតទេណាខ្ញុំឲ្យលោកមេឃុំនេះរត់មកមកទាំងអស់បើលោកមិនខំជួយបើកផ្លូវទួលតម្រៃឲ្យឡានរបស់ខ្ញុំឆ្លងកាត់អើយវាងាយស្រួលជាងនេះបន្តិចអូយលោកថៅកែគ្រាន់តែរឿងប៉ុណ្ណឹងមិនបាច់លោកថៅកែអញ្ជើញមកដល់ទីនេះសោះគ្រាន់តែខលមកខ្ញុំបន្តិចមកវាគ្រប់គ្រាន់ណាស់ទៅហើយមិនថាអញ្ចឹងយ៉ាងណាយ៉ាងណាណាលោកតកែបានជិះមកដល់ផ្ទះទៅហើយនេះខ្ញុំគិតថាចង់ទទួលបាយទទួលទឹកបន្តិចតែល្អទេអេល្អល្អអូនសេរីណែលោកតកែនៅភាសាបាយនេះមកពេលសិនទៅខ្ញុំថាចាំថ្ងៃក្រោយភាសាជាងព្រោះថាថ្ងៃនេះខ្ញុំមានធុរៈជាច្រើនណាស់ដែលត្រូវធ្វើខានមិនបានអរគុណអ្នកសេរីច្រើនហើយចាមិនអីទេខ្ញុំមានកិច្ចការងារនិយាយជាមួយនឹងលោកមេខុំបន្តិចចាចាអញ្ជើញតាមសម្រួលចុះចាណែអញ្ចឹងលោកថកែមានការអីផងអីហើយម្ដងនេះលោកថកែគិតដឹកអីដែរឈើអូជាធម្មតាលោកថៅកែដឹកទៅដឹកមកទៅហើយម្យ៉ាងឈើរបស់លោកថៅកែហ្នឹងគឺដឹកដោយស្របច្បាប់ទៀតផងនិយាយត្រង់ខ្លងចុះបាទបាទខ្ញុំអត់និយាយបញ្ចុះជាងអ្វីទេបាទគឺខ្ញុំនេះដឹកឈើក្រញូងហ៎ដឹកឈើក្រញូងហ៎គឺគឺញុំបើសិនជាលោកមិនខំព្រមជួយខ្ញុំខ្ញុំដឹកយកនេះតែម្ដងបើសិនជាលោកមិនខំមិនព្រមជួយខ្ញុំទេខ្ញុំទៅពឹងពាក់មេភូមិនៅភូមិផ្សេងៗឲ្យជួយជំនួសក៏បានដែរនេះពេលដែលអតកាសរណុដឹកឈើកញ្ញុំគឺនៅល្ងាចនេះហើយល្ងាចនេះចា៎គឺយើងនឹងរៀបការជាមួយគ្នាមែនណាហើយយើងនឹងរៀបការព្រមព្រងគ្នាជាមួយនឹងលោកសារវ័ននិងអ្នកនាងរកអបការឈូករកំព្រួនពីដៃរៀមគេស្រមៃក្រេបក្លិនលំ